សំណាងនារីខ្មែរម្នាក់ឈ្នះឆ្នោតថៃរង្វាន់ធំរហូតដល់12លានបាតប្រព័ន្ធផ្សព្វផ្សាយនៅក្នុងប្រទេសថៃបានចេញផ្សាយនៅថ្ងៃទី17ខែឧសភាឆ្នាំ2024ក្នុងចំណោមប្រជាពលរដ្ឋថៃជាង71លាននាក់និងពលករបរទេសជិត3លាននាក់ពលករនីខ្មែរវ័យ23ឆ្នាំម្នាក់ត្រូវបានចាត់ទុកថាជានារីសំណាងជាងគេក្រោយប្រែពីពលករចំណាក់ស្រុកមកស៊ីឈ្នួលថែសួនក្លាយខ្លួនជាសេដ្ឋីនីភ្លាមៗក្រោយពីឈ្នះឆ្នោតជាតិថៃរង្វាន់ធំដែលមានទំហំទឹកប្រាក់រហូតដល់12លានបាតដែលស្មើនឹងជាង 336,000 ដុល្លារសហរដ្ឋអាមេរិកអ្វីដែលសារព័ត៌មានថៃធំធំចាប់អារម្មណ៍ចុះផ្សាយប្រងព្រឹត្តអំពីនារីខ្មែររូបនេះគឺពាក់ព័ន្ធទៅនឹងរឿងអបិយជំនឿមុនពេលឆ្នះឆ្នោតនិងជាពិសេសក្រោយឆ្នះឆ្នោតដ៏ច្រើនសន្ធឹកសន្ធាប់នៅក្នុងប្រទេសថៃពលករនីខ្មែររូបនេះកំពុងត្រៀមខ្លួនរៀបចំអីវ៉ាន់ត្រឡប់មករស់នៅប្រទេសកម្ពុជាវិញដែលជាប្រទេសកំណើតដោយប្រកាសថានាងលែងធ្វើជាពលករចំណាក់ស្រុកនៅប្រទេសថៃតទៅទៀតហើយប្រភពព័ត៌មានពីប្រទេសថៃបានបញ្ជាក់ថាពលករនីខ្មែររូបនេះមានឈ្មោះថាណងណាតមានអាយុ23ឆ្នាំនិងសង្សារស្រីរបស់នាងអាយុ42ឆ្នាំឈ្មោះថាស្រីប្រៃដែលបម្រើការងារនៅសួនច្បារមួយកន្លែងនៅក្នុងខេត្តនគររាជសីមាបានឈ្នះឆ្នោតលេខ1ចំនួន12លានបាតដោយស្រីណាតជាអ្នកទិញសម្បត្តិឆ្នោតស្រីណាតបានថ្លែងប្រាប់សារព័ត៌មានថានាងបានមកធ្វើការដោយស្របច្បាប់នៅប្រទេសថៃរយៈពេល8ឆ្នាំមកហើយដំបូងឡើយជាអ្នករើសពោតនិងកម្មកររោងចក្រហើយបច្ចុប្បន្ននាងជាអ្នកថែសួននៅក្នុងភូមិខកណាខ្លងស្រុកប៉ៃបុនស្រុកសេងសាងខេត្តនគររាជសីមាស្រីណាតបានរៀបរាប់ថា4ថ្ងៃមុនចេញលេខឆ្នោតនាងនឹងសង្សារបានទៅលេងផ្សារមួយហើយនាងបានទិញសัญลักษณ์ឆ្នោតចំនួន2សัญลักษณ์ដែលមានលេខ90បន្ទាប់ពីទិញសัญลักษณ์ឆ្នោតរួចនាងនឹងសង្សារបានទៅកន្លែងទីសក្ការៈបូជាដ៏ល្បីមួយក្នុងតំបន់ដែលអ្នកស្រុកតែងតែមកសុំពរជ័យឈ្មោះថាលោកតាមុងដោយនាងបានបន់ស្រន់ថាបើនាងត្រូវឆ្នោតរង្វាន់ធំនោះនាងនឹងជួលក្រុមភ្លេងមកប្រជុំថ្វាយលុះឈានមកដល់យប់មុនថ្ងៃចេញឆ្នោតនាងយល់សប្តិថាលោកតាមុងបានមកលេងនាងដោយឈរនៅចុងជើងហើយញញឹមដាក់នាងមុនពេលចាក់ចេញដោយឡែកនារីជាសង្សាររបស់ណាតដែលមានឈ្មោះព្រីប៉ៃវិញក៏បានយល់សប្តិឃើញថាសัญลักษณ์ឆ្នោតជាច្រើនពាសពេញកន្លែងដេករបស់ខ្លួនពេលភ្ញាក់ពីដេកព្រឹកឡើងភ្លាមៗពួកគេទាំងពីរបាននិយាយរឿងយល់សប្តិប្រាប់គ្នាទៅវិញទៅមកប៉ុន្តែពួកគេមិនបានគិតអ្វីច្រើននោះឡើយហើយមកដល់ល្ងាចពួកគេបានផ្ទៀងផ្ទាត់លទ្ធផលឆ្នោតក៏រំភើបស្ទើរហោះក្រោយដឹងថាពួកគេពិតជាបានឈ្នះឆ្នោតរង្វាន់ធំតាមរយៈសัญลักษณ์មួយក្នុងចំណោម2ដែលមានលេខ20 56 90នៅពេលនោះពួកគេបានអបគ្នាទៅវិញទៅមកស្រែកហោដោយមនឹកស្មានថាសុបិនคล้ายជាការពិតបែបនេះនោះឡើយក្រោយឈ្នះឆ្នោតណាតនឹងត្រឡប់មករស់នៅក្នុងកម្ពុជាវិញណាតគ្រូនឹងយកប្រាក់រង្វាន់ដ៏ច្រើននេះទៅបើកអាជីវកម្មនៅស្រុកកំណើតនៃខេត្តកំពង់ធំក្នុងប្រទេសកម្ពុជានាងនឹងមិនត្រឡប់មកធ្វើជាពលករចំណាក់ស្រុកបន្តទៀតឡើយណាតអះអាងថានាងនឹងចាយវាយលុយនេះដោយសន្សំសំចៃនិងរៀបចំផែនការចំណាយដោយប្រុងប្រយ័ត្នប៉ុន្តែមុននឹងចាកចេញពីប្រទេសថៃនាងនឹងសង្សារនឹងទៅលាបំណន់នៅទីសក្ការៈបូជាលោកតាមុងដែលនាងបានបន់ស្រន់ថាកែរបស់ស្រីណាតនិងស្រីប៉ៃគឺលោកនូថាថៃសុងអាយុ61ឆ្នាំបានសម្ដែងក្តីត្រេកអរចំពោះបុគ្គលិករបស់ខ្លួនដែលពួកគេមានសំណាងបែបនេះលោករៀបរាប់ថាកម្មករថែសួនជាគូស្នេហ៍ទាំងពីរនាក់នេះគឺជាបុគ្គលិកដែលឧស្សាហ៍ព្យាយាមនិងតស៊ូអត់ធ្មត់ដែលខិតខំធ្វើការមិនដែលត្អូញត្អែលោកថាការបន្តថាស្រីណាតជាពលករខ្មែរស្របច្បាប់ដែលមានឯកសារត្រឹមត្រូវមានទាំងលិខិតឆ្លងដែននិងបានការងារគាត់បានជូនពួកគេទៅប៉ុស្តិ៍ប៉ូលីសក្នុងតំបន់រួចហើយដើម្បីរាយការណ៍ពីរឿងនេះមុនពេលដែលពួកគេទៅបើកប្រាក់រង្វាន់នៅទីក្រុងបាងកក
ក៏រំលឹកថាកាលពីឆ្នាំ2019កន្លងទៅពលករខ្មែរចំណាក់ស្រុកនៅប្រទេសថៃម្នាក់លោកធីតាសាណាដែលកាលនោះមានអាយុ20ប្រាំបួនឆ្នាំដែលធ្វើការក្នុងភោជនីយដ្ឋានមួយលើកោះសាមួយក៏ធ្លាប់បានឈ្នះឆ្នោតរង្វាន់ធំនៅប្រទេសថៃដោយទទួលបានប្រាក់រង្វាន់ចំនួន 6លានបាតហើយក្នុងឆ្នាំ2019លុយថៃ 60,000 ដុល្លារអាមេរិកឯណោះមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education